នេះគឺជាសកម្មភាពរបស់និស្សិតដែលបញ្ចប់ថ្នាក់បរិញ្ញាបត្រវិស្វករសំណង់ស៊ីវិលឥឡូវគាត់បដូរអាជីពមកជីកគេហៅថាធ្វើកសិកម្មដើម្បីមកជីកដូងធ្វើស្រះជីកដីធ្វើស្រះនៅក្នុងឱកាសនេះយើងមើលតាមដានទស្សនាទាំងអស់គ្នាបាទសូមអញ្ជើញបាទនេះយើងអាចគេហៅថាអាចដាក់ត្រីបានចំនួន2លានក្បាលបាទស្រះចំនួន3នេះបាទយើងមើលទៅហើយបរិះម្នាក់ពាក់អាវលឿងនោះបានគឺជា supervisor បាទគាត់ធ្វើការនៅមេហ្គាបាទយើងមើលគាត់ទៅគាត់មានអាយកូមមានអីហ្នឹងបាទមេហ្គាបាទយើងអាចនិយាយបានថាគាត់សុទ្ធស្វែងការងារបាទមានអាយកូមមានអីទុកហៅកូនចៅហៅអីតែឥឡូវធ្លាក់ខ្លួនហ្នឹងបាទនេះគឺពាក្យសម្ដីប៉ិតរបស់អតិថិជន Smart បាទ